ព្រះលះគឺជាព្រះរាជបុត្ររបស់ព្រះបាទទសរថនៃនគររាជជាហើយក៏ជាព្រះអនុជរបស់ព្រះរាមផងដែរព្រះលះគឺជាតួអង្គមួយដ៏សំខាន់នៅក្នុងរឿងរាមកេរ្តិ៍បន្តទៅទៀតនេះខ្ញុំបាទសូមធ្វើការវិភាគអំពីគុណសម្បត្តិនិងគុណវិបត្តិរបស់ព្រះលះដូចតទៅនេះទី1គុណសម្បត្តិព្រះលះពោពេញទៅដោយចំណេះវិជ្ជានិងមុនវិជ្ជាការពេញខ្លួនព្រះលះស្រឡាញ់យុត្តិធម៌ភាពត្រឹមត្រូវនិងសុចរិតហើយស្អប់អំពើអាក្រក់ទាំងឡាយមួយវិញទៀតព្រះលះតែងតែលះបង់ពេលវេលានិងអាយុជីវិតរបស់ខ្លួនដើម្បីការពារព្រះរាមនិយាយទៅព្រះលះគឺមានភាពស្មោះត្រង់ណាស់ដល់មិនខ្លាចសឹកឲ្យស្លាប់នោះឡើយជាក់ស្ដែងព្រះលះសុខចិត្តនិរទេសខ្លួនទៅរស់នៅក្នុងព្រៃជាមួយនឹងព្រះរាមនិងនាងសីតាដោយមិនខ្លាចការឈឺចាប់និងការលំបាកនោះឡើយមួយវិញទៀតរូបគេប្រៀបបានដូចជាសេនាការពារមួយដ៏សំខាន់សម្រាប់សុវត្ថិភាពរបស់ព្រះរាមនិងព្រះនាងសីតាទៀតផងថ្វីត្បិតតែព្រះលក្ខណ៍មានចំណុចល្អច្រើនក៏ពិតមែនក៏ប៉ុន្តែរូបគេក៏នៅមានចំណុចខ្វះខាតជាច្រើនទៀតផងដែរដូច្នេះខ្ញុំសូមលើកយកគុណវិបត្តិរបស់ព្រះលក្ខណ៍មកបង្ហាញដូចតទៅក្រោយពីបានដឹងថាព្រះនាងកៃកេសីជាអ្នកផ្ដាំកំណត់បំរបងរាមឲ្យទៅរស់នៅក្នុងព្រៃរយៈពេល14ឆ្នាំនោះព្រះលក្ខណ៍ពុតជាខឹងខ្លាំងណាស់មានបំណងចង់ធ្វើគុតព្រះនាងទៅផងក៏ប៉ុន្តែក៏ត្រូវបានព្រះរាមណែនាំហើយក៏រំលត់កំហឹងនោះទៅវិញមកត្រង់នេះគឺបញ្ជាក់ថាព្រះលក្ខណ៍គឺជាមនុស្សម្នាក់ដែលឆេវឆាវបំផុតមួយវិញទៀតព្រះលក្ខណ៍បានកាត់ត្រចៀកកាច់ច្រមុះនាងសូបនខាដែលជាប្អូនស្រីបង្កើតរបស់ក្រុងរៀបដោយខឹងនឹងនាងសូបនខាមានបំណងមិនល្អចំពោះខ្លួននិងព្រះរាមរួមទាំងនាងសេតាផងដែរហេតុដូច្នេះហើយទើបបង្កឲ្យមានបញ្ហាធំមួយគឺក្រុងរៀបសងសឹកទៅលើព្រះរាមវិញធ្វើឲ្យត្បិតតែព្រះលក្ខណ៍មានមុនទៅជាការខ្លាំងពូកែក៏ពិតមែនក៏ប៉ុន្តែរូបគេក៏ត្រូវចាញ់នៅក្រមដៃរបស់ឥន្ទ្រជិតដែលជាកូនប្រុសបង្កើតរបស់ក្រុងរៀបផងដែររហូតស្ទើរតែស្លាប់បាត់បង់ជីវិតទៀតផងសរុបមកព្រះលក្ខណ៍មានទាំងចំណុចល្អផងនិងចំណុចមិនល្អផងដែលអ្នកអានអ្នកសិក្សាទាំងឡាយគួរក៏បីអនុវត្តតែចំណុចល្អហើយជៀសឲ្យឆ្ងាយនៅចំណុចមិនល្អដូចជាមានចរិតឆេវឆាវជាដើមដែលមនុស្សគ្រប់គ្នាមិនគួរយកតម្រាប់តាមនោះឡើយតាមរយៈការវិភាគនេះដែរវាគ្រាន់តែជាកន្លឹះតូចមួយប៉ុណ្ណោះសម្រាប់ស្វែងយល់អំពីរឿងរាមកេរ្តិ៍វាមិនទាន់មានភាពលម្អិតណាស់ណានោះទេប្រសិនជាបងប្អូនសិស្សានុសិស្សមានពេលទំនេរអាចសិក្សាស្វែងយល់ឬក៏អាចបន្ថែមទៀតដើម្បីបង្កើនពុទ្ធិឬចំណេះដឹងទាក់ទងជាមួយនឹងរាមកេរ្តិ៍ហើយខ្ញុំសង្ឃឹមយ៉ាងមុតមាំថាបងប្អូនទាំងអស់គ្នានឹងអាចយល់រឿងនេះបានប្រសិនបើបងប្អូនមានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចូលមក comment ឬសួរជាសំណួរនៅខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចឆ្លើយបានជាចុងក្រោយនេះខ្ញុំបាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងជាប់បាក់ឌុបហើយបាននិទេសអេទាំងអស់គ្នាដើម្បីចូលរួមកសាងធនធានមនុស្សសម្រាប់ប្រទេសជាតិយើងជាពិសេសនោះខ្ញុំបាទនឹងព្យាយាមបង្កើតវីដេអូល្អៗផ្សេងៗទៀតទាក់ទងជាមួយនឹងសំណេរតែងសក្តីរួមទាំងវិភាគអសរសិលផងដែរជាស្ដែងនេះដូចជារឿងរាមកេរ្តិ៍ជាដើមខ្ញុំបាទបានព្យាយាមលើកយកតួអង្គនីមួយៗមកធ្វើការបញ្យលលំអិតដើម្បីឲ្យបងប្អូនសាធារណជនទាំងអស់មានចំណេះដឹងឬក៏មានទុនទាក់ទងទៅនឹងរឿងនេះបាទ